បង្ហាញបងប្អូនពីរបៀបធ្វើនំចៀនដូងក្អមដែលមានសាច់នំទន់ស្វិតល្អបែបនេះបើនិយាយពីរសជាតិវិញគឺឈ្ងុយដូងក្អមហើយពិធីធ្វើកាន់តែងាយដោយមិនចាំបាច់ចំណាយពេលវេលាឬក៏ថវិកាច្រើននោះទេដោយបងប្អូនគ្រាន់តែមានសាច់ដូងក្អមចំនួន1ផ្លែរួចហើយយើងឆ្កៀយកតែសាច់បន្ទាប់មកហាន់វាជាសរសៃស្ដើងឥឡូវមកដឹងពីវិធីធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាជាដំបូងខ្ញុំដាក់សាច់ដូងក្អមចំនួន1ផ្លែម្សៅឆាចំនួន200ក្រាមម្សៅអង្ករខ្សាយ200ក្រាមស្ករស100ក្រាមល្ង2ស្លាបព្រាកាហ្វេខ្ទិះដូង200 ml បន្ទាប់ពីដាក់គ្រឿងផ្សំរួចហើយខ្ញុំកូរម្សៅឲ្យឡើងម៉ត់ចូលគ្នាបានល្អបែបនេះរួចហើយខ្ញុំថែមអំបិល1ចុងស្លាបព្រាកាហ្វេដើម្បីឲ្យនំយើងមានរសជាតិផ្អែមមុតល្អបន្ទាប់ពីលាយម្សៅនំរួចហើយឥឡូវយើងមកដឹងពីវិធីចៀននំវិញម្ដងសម្រាប់វិធីចៀននំនេះគឺខ្ញុំចាក់ប្រេងឆាចូលបន្តិចរួចហើយចាក់ម្សៅចូលដែលមានកម្រាស់ស្ដើងបែបនេះហើយចំពោះភ្លើងគឺខ្ញុំដាក់ភ្លើងតិចដើម្បីឲ្យនំយើងឆ្អិនបានល្អហើយមិនខ្លោចបន្ទាប់មកខ្ញុំបន្តចៀននំនេះរហូតដល់តែក្រៀមល្អជាការស្រេចចំពោះវីដេអូគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបខ្ញុំនៅវីដេអូក្រោយប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុច like ឬក៏ subscribe ឆានែលខ្ញុំមួយផងអរគុណ